តជាមួយនឹងកម្មវិធីនៃការផ្សាយពិសេសរបស់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាលោកអ្នកបានទស្សនានៃការបកស្រាយចម្រៀងក៏ដូចជាបានរំលេងកំសាន្តហើយបងវាយអារម្មណ៍មកទស្សនាជាមួយនឹងការបង្ហាញជូនពាក់ព័ន្ធទៅនឹងការផ្ដោះផ្ដងវិចារដោយភាពកំ pl ុកកំ pl ែងរបស់តារាកំ pl ែងជើងចាស់របស់យើងវិញចាដូច្នេះសូមគ្រប់តាមដានទស្សនាដោយតទៅចាសូមជញ្ជើញផុតលើលោកាព្រះអង្គជាគ្រូទេព្តាមនុស្សសត្វអិនព្រមយីអេអេអេក្រាបថ្វាយបង្គំនឹកដល់គុណព្រះធម៌ព្រះធំព្រះធំបានកកើតកាយយើងខ្ញុំរីករាយគូគុំបានជារូបបាយីអេអេអេធម្មជាតិបានកើតនៅក្នុងសម័យយើកនិកអោសោមអមៀនាយតម្រិះចេះស្រាយតម្រាតម្រិបត្រឹមត្រូវតាមផ្លូវធរអាប្រការទាំង5សូមចាំប្រាកដអើយថាគ្រប់យាយតាជាអធិបបតីអាចសូមលើកហាត់ថាគ្រប់យាយតាជាអធិបបតីនៅក្នុងឱកាសចូលឆ្នាំថ្មីសូមជោគសូមជ័យគ្រប់ប្រការអាយុយឺនយូររកស៊ីមានបានសម្បូរសម្បត្តិកើតការអត់អប់ប្រមាទោះបីជាធ្វើស្រែចំការសាលីដល់ឡាច្រើនពេកក្រៃសូមឲ្យអស់លោកបាទសុខចាប់ពីថ្ងៃណឹកទៅមុខផុតពីទុកផុតពីភ័យបសិនប្រកបការងារអ្វីណាំថ្មីជិ
បការមិនចឹងប្រណិប័តពត់នឹងចុះខាងប្រុករកគូមកតវ៉ាមិនដឹងជាប៉ះលើមួយណាតែមានបញ្ញាលេងសំដីខ្ញុំផ្សងព្រេកទៅចុះល្បិតឯខាងខ្ញុំខ្លួនជាប្រុសមិនរំលោភលើប្រុសហេស្មាស្រីយិនដើស្មើគ្នារៀងរាល់ថ្ងៃតើស្រីបានជួបនឹងខ្ញុំហើយអ្នកសំណាងសំណប់ចិត្តគូសັບតែសំណប់ចិត្តរៀងក៏ស្វែលកាលជួបខ្ញុំបុតណូអែលចុះពីកាលរៀងស្វែលសក់ណាស់ខ្លួនជាស្រីក៏ប៉ុន្តែអូនមានសំណាងខ្ពស់កិត្តិយសនាងល្បីលើកល្បើកលេងល្បិចលូកដៃទៅក្តិចសាច់នាងទួតដូចសំឡីបើសិនឯបានថងយកទៅធ្វើប្តីស្រីដូចនាងត្រូវឆ្នោតមនុស្សដូចខ្ញុំមិនធ្វើដូចឆ្នោតរួចប្រោះបោកក៏មិនឆោតបើបានសឡាត់ដូចជាត្រូវឆ្នោតហើយគាត់ដាល់ម្លឹងនោះមកដោតនាងកំភៃតើមើលមើលឲ្យឡើងតើមើលមើលធ្វើនំកោមត្រូវមាត់ខ្ញុំណាស់មិនស្គីណាឯនោះទៅវិញអោតើមើលមើលឲ្យឡើងតើមើលមើលអុយស្លាញ់រៀងនាងខាងក្រោមមើលទៅរូបដូចបាត់ខ្ទះអញឯងដូចបាត់ខ្ទះឯណាឯតែតែមីនៀកឯងរៀងចាស់ខ្ញុំចង់ប្រវាស់កូនមួយម្នាក់ហើយហើយហើយនិយាយឲ្យសមនិយាយឲ្យស្រួលពេលនេះនាងខ្ញុំសុំបាញ់ញើចាំងនិយាយឲ្យស្រួលពេលនេះនាងខ្ញុំសំបញ្ជាក់ត្បិតអីនាងខ្ញុំបានជួបម្នាក់តែមិនដឹងជាមានអីខិច្ចណាស់អ្វីឥឡូវខ្ញុំសួរទៅកំឡោះប្របងបានស្រែកហៅប្អូនស្រីតើនៅសាលាមានកិច្ចអីបានជាហៅស្រីមកក្នុងពេលហ្នឹងខ្ញុំនៅជំរាបមួយម៉ាត់ទៅចោះប្រើពាក្យណាកំឲ្យស្រីខឹងយើងបានជួបគ្នាក្នុងពេលហ្នឹងមើលអ្នកចង់លេងអំពីអីអ្នកអញ្ជើញតាមចិត្តមិនតាមចង់ចំណុចចំហ្នឹងចង់អំពីថ្លៃតើសាឡាត់បងចង់ពីអីអូនស្រីបើកឲ្យអ្នកកំឡោះអើមនុស្សដូចខ្ញុំមិនចាស់កៃពិតតែមានកម្លាំងដូចឡានចាក់សាំងលឿនដូចគេហោះមិនក៏មកបានហ្នឹងហើយនៅលឿនទៀតលេងអីលេងចោះអត់ថាអីនៅខែមន់សាន់រដូវត្រូវចូលឆ្នាំអ្នកសំណាងឯងត្រូវអីចាំប្រព្រឹត្តពាក្យណាមានសេរីអូយពាក្យណាសួយស្ដីក៏បីកុំលេងប៉ដេះផ្ដាស់មនុស្សដូចខ្ញុំមិនដឹងផ្ដាល់អ្នកឯងកុំឆ្ងល់ខ្លួនយើងចាស់កុំប្រើពាក្យប្តីកៃផ្ដាស់នៅក្នុងឱកាសចូលឆ្នាំថ្មីហេមិនទៅជាប្តីផ្ដាស់អើបានជួបនឹងឯអ្នកកំឡោះណាឯងបានជួបនឹងប្អូនស្រីខ្ញុំឡើងមកនេះកើតសង្ស័យចង់សួរទៅថ្លៃឲ្យដោះសាណាឯងកុំអើមើលងាយស្រីកូនគេឲ្យជាកញ្ញាចង់ជួបប្រុស
អ្នកអង្យ៉ាណែឯងចាំស្ដាប់ពាក្យមេអូនស្រីមិនមែនមកម្នាក់ឯងទេនាយសាឡាត់មួយម៉ាត់ពីរម៉ាត់ប្រាប់ប្រោះថ្លៃមកពីអ្នកបងប្អូនស្រីស្រីមិនខ្លាចទេអឺសាឡាត់ដីបងមើលណែឯងហ្នឹងកុំនិយាយអីចឹងរួចមកប្រឹងដូចអត់ទំនងអត់ទំនងមកប្រាប់ខ្ញុំមិនផងថាណែឯងនឹងនៅកញ្ញាកញ្ញាកំមើយអើកំមកបោឡើងតំទាំងបែកក្លាហេកបោឡើងតំស្អីនេះនាងកញ្ញាមកដុំត្រង់ណាដែលសង្កល់ថានៅកំមអសោតមៀតនិងកម៉ាប់ចាប់ទៅទៅទួនអត់សាច់ដុំបើសិនជាបានមកស្លាប់ខ្ញុំមុំ3ថ្ងៃស្លាប់បាត់ទៅហើយតែជាហៅមកឆ្លើយអូយមិនបាច់ខ្វីទេបូនខ្ញុំតាហៅមកវាមកឥឡូវនេះណាបូនស្រីរបស់ឯងទុកវាអ្នកទៅយប់តិចនៅបង្កោយលហិតលហៃបែបទ្រុកលហើយបូនហើយតោងព្រឹត្តតោងអូនណាមកមីអូនជួយបងដូចខ្ញុំមនុស្សចាស់កុំធ្វើផ្ដេសផ្ដាសស្យងហេផ្ដេសផ្ដាសខ្ញុំជួននៅបារាំងមើលលេងសិតតាដេញតែអង់គ្លេសបងខ្លាចដែរតើតោងព្រឹត្តតោកងៃប្រុងនេះឈ្មោះអ្នកសំណាងៃស្រីអូនឯណោះឈ្មោះកៃយ៉យទុកឲ្យខ្ញុំម្ដងយប់ដាក់មកតយតោងយើងតទៅព្រឹកស្អីគេមកតយតទៅព្រឹកខ្ញុំយកភាកយ៉យដាក់មកតយតឲ្យជាប់គេមិនមែនឈ្មោះយ៉យទេនួនសេរីឈ្មោះនួនសេរីកាលទៅពីអ្នកនៅនឹកកមុំមានសាច់ដុំអុយមកយប់ឲ្យប្តីលេងម្ដងពីរសួរមើលមើលមើលលេងស្អីម្ដងពីរចាខ្ញុំនិយាយរឿងពីរហ្នឹងចេះទេនាងកាលពីនៅកំមចង់ឲ្យប្តីហ្នឹងមានដល់ទៅពីរប៉ុន7នេះខ្មែរហ្នឹងគេឲ្យមានតែមួយនឹងមួយទេប្តីមួយប្រពន្ធមួយអត់ព្រួយរឿងកើតរោគផ្សេងផ្សេងចង់ទេអីហ្នឹងហើយបងស្ដាប់បានដាក់ទៅថាំងកុំចេះបដ ாய் ឲ្យគេដាក់មើលដាក់ទៅដល់ខ្ញុំឲ្យគេដាក់តាំងមានណាទួខុសត្រូវនេះចេះដាក់ដាក់ទួខុសត្រូវខ្លួនឯងមើលសិនមិនឲ្យដាក់នោះខ្ញុំសូមប្រាប់នាងកំឡោះកុំចង់ប៉ះជើងចង់ប៉ះងើដៃត្រង់ទៅប៉ះកៃនៀកតិចតើវាលបូតពេកប្រមាណល្អីអាណិតប្រាប់មកអ្នកយាយស្រីអញតើពីដីញុកទៅឲ្យវិញចំនួនគេជួយចង់បានចំណែកបើឲ្យស្រីចែកសុំយកចំណេញមនុស្សខ្ញុំនឹងនៅវ័យភ្នំពេញអាណាចចំណូលហើយចំណេញវាហៀពោពេញលើអ្នកឯងចោះពលពីងនេះមិនបានការចុក្បាលមូលមើលតែផ្លែពេងប៉ោះមីនាងមានឆ្នាំងយកទៅឆ្លោចោះវាតាន់ពេងប៉ោះខ្ញុំកំពុងក្តាប់អញនឹងជាបានកន្លែងត្រង់ណាមើលមុខដោយអាចារ្យនៅផ្សារសិលាប់មើលខ្ញុំសួរលឺមុខនៃមែនខ្សឹបតើខ្ញុំលួចលាប់បានប្រមាណដងប្រកាច់កកំដរតែខ្មោចប្រកាច់កមើលតែបកូលលបងមីនាងមានដីយកទៅតាមផងវាតាន់លបងវាកលាក់អីវាកលាក់កលាក់អាណិតខ្ញុំទៅអីអ្នកកំឡោះណែឯងប្រឹងស្រែកមុខដូចយាក់អញ្ចឹងអាថាតមីនាងឯងមើលមុខមិនជាក់ខ្ញុំមិនមែនយាក់អាសរៃមិនមែនទៅយាក់អាសរាអុយខ្ញុំនឹកនឹងមិនដែលហូបស្រាណែឯងក៏មកថាខ្ញុំអីពីរអ្នកបងប្អូនអ្នកស្រីសំគ្នាណាស់
អ្នកដតីខ្ញុំមិនជឿអីថាបងប្អូនបកកើតទេមិនជឿទេបងហើយណែណែកុំអញ្ញាយពេលរបស់សាឡាត់ឲ្យគេជៀងផងចូលមកចាក់តែបែស្បៃវែងនេះកលីបអឺរ៉ុបចំតិចតិចលន់មាត់ថើអើអូអឺរ៉ុបពីប៉ុណ្ណឹងហើយបើថើក៏សុខចិត្តដែរលោកបងសាឡាត់អឺរ៉ុបពីអេជាមួយបងខ្ញុំងាប់ឯនេះបុកកធីក៏មិនខ្លាចផងមកខ្លាចត្រឹមបងសាឡាត់ឯណាងាប់ហើយអ្នកអើគួរទេអញអត់មានសាច់ទេណាទៅដូចអញទៅបុកកធីកាលណាមួយថ្ងៃទៅម្ដងដេកពេត3យប់ហ៎និយាយណាងឲ្យទៅប្តីប្រហែលខ្ញុំយ៉ាងយូរខ្ញុំកុងស៊ីដេរ៉េឲ្យមួយអាទិត្យចុះហើយហើយមកទឹកផងមកហើយមកទឹកទៅបាត់ហើយទៅណាអ្នកឯងស្ដឹងស្រុកខ្ញុំនឹងធ្វើស្រែចម្ការតែខ្ញុំប្រើរែកទឹកស្រោចស្ពៃតែមកទឹកដួលបាត់ហើយលោកបងឯងខ្ញុំមិនធានាទេបើសិនជាមន់វិញធានាតែមកទឹកនេះតុនកលងាបាត់ហើយបាទហើយកុំប្រមាថខ្ញុំពេកកឆាប់មើលកឆាប់មើលបងឯងមកគេហៅអូនសិនមកកឆាប់មកឲ្យឆាប់មកនាងឆាប់ទៅកឆាប់ល្អតើអឺនាងឆាប់ដាក់បំបំនៀកមិនព្រមទេអេណាអើឆាប់ម៉ាយអឺអ្នកឆឹមឯងដាក់កងបបមីបំឆឹមទាំងពីរមិនព្រមទេបបួលឯងលេងមាត់ទលេព្រោះច្រាំងវាទេពោចុងហុចណាស់អូយយកឆាប់លេងហើយលេងឆ្ហាយឆ្ហាយណាសាបបួលទលេងនឹងច្រាំងអើចុះអូយចាស់លេងទឹកលេងច្រាំងលេងតាំងគុញហ្មងទៅមកទៀតអ្នកពោចុងអីទៅពោចុងហ៎ពោចកុំចំអោគេលេងទៅច្រាំងនឹងលៀងឯងមើលខ្ញុំឲ្យច្បាស់យើងជើងចាស់ណលេងសំដីចូលឆ្នាំតាមឆ្នាំគេទៅលេងវត្តខ្លះគេលេងទៀតញៃព្រាត់ទៀងព្រាត់ទាំងសัตว์ផងដតីហេសัตว์ឯណាមកចេះលេងទៀងព្រាត់នោះនេះបានថាមនុស្សខ្វះអីចាក់ខុសវិស័យហ្នឹងដល់អត់ចេះមើលខាងឆ្វេងស្ដាំឲ្យយល់នៅអីស្អីស្អីផ្សេងផ្សេងនេះអីយល់ស្អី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 ហ្នឹងចង់បានន័យថាម៉េចឯងដឹងនេះតម្រីគូគេចង់ឲ្យទៀងព្រាត់សัตว์កបីគូនគូចង់ឲ្យទៀងព្រាត់ដែរគេប៉ណ្ណឹងគ្នាទៀងណាបីយករង្វាន់យកជ័យជំនះចឹងណាប៉ុន្តែឥឡូវមើលយើងគិតពីរឿងចូលឆ្នាំយើងលេងអីខ្ញុំមិនដឹងជាទៅស្រុកណាទេនេះបើស្រុកកំណើតខ្ញុំគេលើកចេញបាត់ហើយហ្នឹងអ្នកអើយកុំគិតច្រើនបច្ចុប្បន្ននេះជាបច្ចុប្បន្នមួយប្រទេសយើងធ្វើការអភិវឌ្ឍចាអុយលើពិភពលោកបរិស្ថានវាចេះប្រែប្រួលណាឯងដឹងនេះប្រហែលថ្ងៃហ្នឹងអាដែងខ្ជុះស៊ូណាមីហ្នឹងវាបោករុញជួយផែនដី8រិចស្ទើ9អូក៏ស្គាល់នៅស្រុកគេស្រុកខ្មែរណាឯងស្ទាបដែលប៉ះខ្ជុះដែរអីទេអត់ទេយើងតែមានជួយផែនដីទេអត់ទេមានទេធ្លាក់តកដែរជួយដែរមកដុំទួលកោកផ្ទះសំណាក់អីហ្នឹងមករិចស្ទើហ្នឹងអស់ហើយអស់ហើយគាត់តែខឹកខឹកខឹកកន្លះម៉ោងអស់ហើយពួកអត់ភ្ជុះធំទេដោយសារអីស្រុកយើងដល់បានអត់ភ្ជុះហើយដោយសារឡានច្រើនម៉ូតូច្រើនអាចចាល់ទៅនៅក្នុងតង់ឡានតង់ម៉ូតូអូអញ្ចឹងបានអត់មានខ្យល់ប្រមូលខ្យល់ទៅនៅក្នុងតង់ឡានអស់ហើយបើអញ្ចឹងជ្រៀងទៀតអ្នកជ្រៀងទៀតបងអោខែចែតាយចូលឆ្នាំបតាមចំណាំយើងលេងអីអើយអរអ្នកសំឡាងតោកថ្ងៃចាំខែចូលឆ្នាំយើងលេងអីមានលបែងបជាប្រៃចាចោលឈូងលាក់កសែង
អុយកូនគេកោតនៃឯងលេងលាក់កសែងដោយប្រាក់ក្តីមិនលេងផ្ដេសមិនលេងផ្ដាស់យើងយកតម្រាបតាមឯចាស់គ្រប់ទៅតាមប្របីអីនៃស្រីពីយល់ស្រោចចង់បានដែរឬអីស្រាច់តែចិត្តស្រីនាងចង់លេងឡាត់ចរកងើក្មេងនាងឯងកុំមិនអាងវិញត្រង់ចាស់ក្មេងកុំនិយាយអីមនុស្សធ្ងៀមខ្លាចង្ការគ្រុតក្បាលដូចឆ្នាំងអត់គូតដូចឆ្នាំងដីចាំពុកវែកភ្នែកមន់ប្រៃអាសាកេះប្តីថ្វាយគុំព្រះកើឯងកុំចង់ឈ្នះខ្ញុំឡើយកុំសម្បានពេកទេនាយសឡាត់មួយម៉ាត់ពីរម៉ាត់កុំមើផ្ដេសផ្ដាអុចអាម៉េចទៅថ្វាយបង្គំព្រះឥឡូវខ្ញុំចង់សួរឲ្យអ្នកស្ដីខ្ញុំសួរចេះទេពីរឿងបន់ចូលឆ្នាំថ្មីទាំងគេទាំងយើងទាំងប្រុសទាំងស្រីតើលេងអីទុកជាមុនបោះអង្គញឬចោលឈូងឬទាញព្រាត់ចាប់កូនខ្លែងអញហត់ណាស់កយយលេងក្នុងមុងឆ្កួតទេអីចាប់កូនខ្លែងខ្លែងកូនមន់ចាដល់ម្ចាស់គេតាមតន់គេយកកូនមន់នឹងទៅវិញក៏ប៉ិននឹងដោយជួតបាត់កំណត់ឯអ្នកភ្នប់មីពេញតើគេលេងអីទៅវិញលេងដូចគ្នាទេណាប្អូនស្រីក៏ប៉ិននៅស្រុកស្រែយើងໃດខ្លះគេនិយមចាក់ធុងបាសរំទាំងយប់រំទាំងថ្ងៃឥឡូវនឹងរឿងកាប់រឿងវាយអត់មានចង្រៃកាប់គ្នាទៀតទេចាគេដឹងច្បាស់ហើយអីបងស្លាប់សបាយទាំងឯងសបាយទាំងគេតើមិនថាចំការឬតលេស្រីមេយើងមានសន្តិភាពទាំងអស់ក្រុងការដឹកងំរប់រាជរដ្ឋាភិបាលយើងបានសុខដល់តកាលយើងមានសុខដល់ប្របីរីចម្រើនរៀងរាល់ថ្ងៃស្រីពីនិតមើចាស់នាងកញ្ញាតាំងពីផ្លូវខ្នល់មន្ទីរពេទ្យអូយបង្កើតតាំងពីសាលាស្ពាននោះច្រើនអត់អុបប្រមាមានតាំងពីគីសូណាស្អីគីសូណាទៀតគីសូណាអែតរបស់ជប៉ុននេះចាចារបស់ជប៉ុនប៉ុន្តែគេអានអង់គ្លេសគេទៅជាជប៉ុននេះដោយវៀតណាមីអញ្ចឹងអូចេះណាខ្ញុំស្ពានហ្នឹងខ្ញុំហៅថាស្ពានសូគីម៉ិចស្ពានច្បាមអំពៅឥឡូវហ្នឹងគេធ្វើស្ពានជួយច្វាអែបមួយទៀតអញ្ចឹងហ្នឹងហើយអូស្ពានក៏ល្អស្ពានក៏ល្អស្ពានហ្នឹងហើយដែលសិនស៊ីសមុទ្រគាត់ជៀងថាស្ពានចំកោងខ្នងនោះអីគេស្ពានចំកោងខ្នងស្ពាននេះណាស្ពានចំកោងខ្នងទំនុកច្រៀងមួយដែលគេឆ្លងទៅច្បាមអំពៅនោះទំនុកច្រៀងអ្នកនិពន្ធគេទៅសេះអរងសំងពីដើមខ្ញុំស្គាល់តាំងពីសមុទ្រសុះម៉ាត់ហ្នឹងខ្ញុំទៅមើលគាត់ថតរាល់ថ្ងៃហ្នឹងចាសមុទ្រឯងខ្ញុំច្រៀងសំឡេងប្រហែលតែគ្នាហ្នឹងព្រះមើលច្រៀងសម័យទៅណាអូអត់ទេអត់ទេម៉ែនិយាយអញ្ចឹងខុសហើយខ្ញុំឮបងប្អូនសើថាអីលោកស្លាប់ណាកត្តាសម្លេងគាត់ពិសេសមែនតើព្រោះជាងលោកសិនស៊ីសមុទ្រទៅទៀតណាចា
ាយខ្ទៀតទឹកមាត់មកព្រាកាំងខ្ទៀតអាផាតនៅកំពង់ធំផ្លុំសាក់សោអកេះហ្នឹងវាថាស្លាប់ឲ្យវាមិនស្ដាយទេមកស្ដាយសមុទ្រហ្នឹងហ្មងវានិយាយអញ្ចឹងនិយាយតាមពិតហួយតាខ្ញុំក៏ស្ដាយដែរធម្មតាមានពីណាជ្រៀងដូចសមុទ្រឥឡូវហ្នឹងមានដូចសងវាចាមានតើណែស្អីប្រមាណអ្នកទៀតប៉ុន្តែឲ្យដូចមែនតែនមានម្នាក់នេះអ្នកណាគេទៅអ្នកដែលដូចសិនស៊ីសមុទ្រតាំងពីកហែមឡើងមានម្នាក់នេះអ្នកណាគេខ្សែគាត់ហ្នឹងសាច់ចាក់ខ្សែគាត់មើលបំដូចចេះនិយាយទៅកើតមានខ្សែគាត់ហើយមិនដូចបាទអញ្ចឹងហើយបានថាឥឡូវចូលឆ្នាំទៅលេងណាលោកបងចូលឆ្នាំតែខ្ញុំកាប់មន់កាប់ទីឯហោមិនទៀងទេបើល្អគឺថាមានសពគ្រប់ទាំងអស់បាទអភិវឌ្ឍហើយសន្តិភាពទូទាំងប្រទេសចាចាប៉ុន្តែខ្ញុំស្រុកខ្ញុំម្ដងទៅខ្ញុំចង់ទៅលេងខាងជ័យដែនវិញណាទៅណាទៅលងវែងទៅព្រះវិហារចាទៅនងដើម្បីយើងជួបជុំជាមួយយុទ្ធមិត្តដ៏ក្លាហានរបស់យើងនោះការពារនៅទឹកដីការពារព្រំដែននោះចាបាទហើយបងឯងជើញទៅឯងខ្ញុំចង់ឲ្យពិភពលោកនឹងកុំឲ្យបង្កើតអាវុធច្រើននៅតាមទួលដែនដកអាវុធអស់ដាក់ឲ្យជេរគ្នាវិញប្រមូលគ្នាទៅឲ្យបានច្រើនទៅណោះមកពួកយើងមកច្រើនណាស់ក្រតក៏មកទឹកចេកក៏មកចាអូយមកទៅណាព្រមចាញ់មកសោះតែមកពីវត្តហើយចូលរាប់នៅកន្លែងភពដាក់គេជន់យើងខ្ញុំឡើងចុកខ្ទេចអស់ហើយជន់ក៏ដល់ជន់នៅអាមិញណាពងរួមពងសបាយវាជន់ចំខ្ញុំវាសំណាងឯងចំខ្ញុំស្វិតបើជន់ចំអន្តិតឯងព្រួយបាត់ឯងមែនតាគេបាត់ថាលោកពូខ្ញុំចង់លេងឯបងគុញអីឲ្យទៀងព្រាត់ជាពិសេសចង់លេងទៀងព្រាត់នេះអ្នកខ្លះយូរហើយឆ្នាំទៅបានលេងតែម្ដងគាត់មានចាមាននៅភូមិខ្លះខ្លះបោះអត់ដល់គប់ឯងដល់គប់ទៅមានត្រូវកោយឯណាតែត្រូវក្បាលអ្នកអង្គុយឬកោយអាហ្នឹងប្រយ័ត្នប្រយែងអាហ្នឹងប្រមុខដែរហ្នឹងហើយបើលេងបោះដល់គប់ឥឡូវគេលេងមានរបៀបគេណាស់គេមានស៊ីគោគេមានស្អីស៊ីតេកគេមិនស៊ីតេកមានហ្នឹងខុសហើយស៊ីគោស៊ីតេកមិនគេហៅថាអាមួយប្រេតប្រេតណាបាទប្រេតស៊ីគោលគោលអាមួយចាក់តែងហ្នឹងហើយដល់មួយទៀតគេហៅថាប្របោសលើជង្គង់ដិតមួយក៏អត់ទេដល់ពេលជួសអញ្ចឹងវាមាននេះណាវាលាត់ចេះមកវាទៅយកដៃជូតគេថាស្រីថាជូតទៅអីហេសត្វដៃយ៉ាងជួសហើយក៏ប៉ិនអែលគេអាហ្នឹងអាដិតនឹងបន្លំមកណាអាហ្នឹងប្រយ័ត្នដែរហ្នឹងហើយពេលបីនេះអត់ទៅធ្លាក់ខ្លីទេកូនមែនអីកូនខ្ញុំបកើតទេហ្នឹងខ្ញុំឃើញកូនរាល់ឆ្នាំឲ្យតែមកកន្លែងហ្នឹងកូនរហូតចាកូនមែនកូនមែនអាចាឲ្យឯងកូននឹងមុខសុតអីដូចគ្នាដូចឆ្ងាយដូចជើងមេឃមែនហើយវានឹងម៉ារ៉ុកអូអានេះស្លឹកជើងម៉ារ៉ុកពេលខ្យល់ខ្លាំងវាអាចឆ្ងាយដូចគល់ឆ្ងាយពីគល់ដូចសមុទ្រជាងបាត់មួយថាទំលាប់ទុំអើយមិនក៏ជ្រុះឆ្ងាយគល់វាឆ្ងាយខ្លះដែរហ្នឹងអូចុះឯណាពួកម៉ាក់ម្នាក់គេនោះអាមួយទៀតលឺសោះល្បីជ្រៀងព្រោះណាមែនហៅមកមើលហៅអើយជ្រៀងព្រោះអីស្មៃអីដឹងឈ្មោះអីកើតអឺងាប់ហើយអូយអានទឹកនេះអច្ឆរិយៈបុគ្គលស្អីគេអាមិនទៅអច្ឆៈខុនកណាប់វាពីកុំច្រឡោអញឯងខ្លាចមើលប្រម៉ោយតែមីជាបុគ្គលដល់ចម្លែកពុម៉ាចម្លែកមិនទៅទៅតដឹងកូនគេមិនអាចមើលទេអានេះដាក់មកក្រៅឲ្យគេឃើញស្រាប់មើលមិនេះមើលហើយចិត្តណាយកកន្ទុយនំប៉័ងមកណាអ្នកណាល្មមៗគេឲ្យកូនទេអាឡៃចេះច្រៀងអីគេមើលឲ្យលពូនាងល្អចេះដេកមានមុងបើសិនអត់មុងឆ្មាច្រឡំក្បាលត្រីអាំងអូយអានេះវាអត់មានរឿងអីនិយាយវាបបាក់តែខ្ញុំ
ហើយពួកម៉ាក់មិត្តភក្តិមិនតិចឆ្នាំចាហើយឥឡូវបងឯងចេះច្រៀងអីឯងច្រៀងមើលច្រើនអ្ហឥឡូវច្រៀងបាត់មើលចេះលោកយើងមុនតែលេងស្គាល់យូរហើយច្រៀងមកបាត់ទៅទុកអនុស្សាវរីយ៍ពួកខ្ញុំស្ទាបមើលបេះដូងមិញហ្នឹងយ៉ាងយូរចូលឆ្នាំហើយទៅហើយទៅណាទៅណាលោកពូឯងស្រុកគាត់ឯងស្ពើលូនោះអូនៅឡែមឯណោះបងនិយាយយ៉ាងត្រូវហើយឥឡូវបាត់បាត់មើលបាត់បាត់អីអាយ៉ាយហេសម័យបាត់សម័យអីអត់ដៃនេះសម្រាប់ក្តាមគៀបប៉ុន្តែមានបាត់មួយដូចណាណាដែរស្អីនាងស្អីសង្ឃុំឯជាងអាសុំសុខសង្ឃុំសៀងអេឯថាសូមផ្ញើសៀងបើមានខ្ញីទៅទៀតអូនិយាយចឹងថ្ងៃនេះខ្ញុំចិត្តគិតធ្វើនេះឲ្យម៉ែធ្វើអីផ្អែមព្រោះមានសាឡាត់មានចេកអីហើយអីសាឡាត់នេះឆ្ងាញ់ណាស់រឿងចេកនៅកាយចេកគោទឹកហោកឯងបាទជាប្រដាប់ប៉ូវទូទៅមនុស្សលោកប៉ុណ្ណាហើយសាឡាត់ខ្ញុំនេះលែងប៉ូវហើយមនុស្សដាំចេកដាក់គីមីអូចឹងស្រីស្រីចឹងកុំហូបស្លឹកហូបគល់ឆ្ងាញ់ទេទេចូលចិត្តស្លឹកឯងមិនបានឲ្យយកគល់ហូបខ្ញុំចូលចិត្តស្លឹកនិយាយស្អីនិយាយតែរបៀបកងកេលើលោកបងស្លាប់មិនធម្មតាទេបងស្លាប់គល់វាចាស់អង្គៀមណាស់ហ្នឹងហើយដេកយប់អង្គៀមចឹងនោះទេតែគៀបគល់ស្លាប់ហើយពីបាននេះទេខ្ញុំមិនដែលអង្គៀមនោះហើយខ្ញុំអត់ដេកបងស្លាប់ទេខ្ញុំខ្ញុំរឿងខ្ញុំចេកនេះចេកនេះឆ្នាំកាពះឆ្នាំកាពះរឿងបុកអីដាក់ជាមួយឆ្នាំនោះបកកែលេខ1បើចង់ឆាប់ជាមានចុងទេមិនចង់មានចុងចេកវិញចុងចេកអាបដូរចេកទៅយកមកមានមកព្រឹកមានតែ3ដងព្រលឹមឡើងមាន7ថ្ងៃបាត់ឈឺកាពះហើយចាឥឡូវចេកចាំណាឡើងចេកថាតែចម្រៀងណាបើច្រៀងចឹងលឺតែប្រហែលអ្នកទេចាំទៅជួបដល់កូនកូននោះតែគេមកជុំគ្នាណាចាំយើងបច្ចេកទៅគេឃើញច្រងច្រាំងតែម្ដងហើយនិយាយគ្នាលេងទៅខ្ញុំនាំកូនខ្ញុំទៅនោះអូយកូនទៀតហើយរាល់តែឆ្នាំកូននោះឥឡូវយើងទៅជួបក្មេងៗណាខ្ញុំបានជួបសេះអូនៗក្មេងៗណាមកទាំងអស់គ្នានៅជុំគ្នានៅជុំ